បាទសូមជម្រាបសួរបងប្អូនមិត្តសូមជួយទីមេត្រីបាទស្វាគមន៍កាន់វីដេអូខ្ញុំបាទមកជាតិបាទថ្ងៃនេះខ្ញុំបាទចង់និយាយអំពីការប្រកួតរបស់ធុនបណ្ណាបាទនិងទុនគីតិបាទអញ្ចឹងបងប្អូនដឹងហើយបាទទុនគីតិនេះគឺជាកីឡាករថៃបាទដែលគេរស់នៅអូស្ត្រាលីដែរបាទគឺគេឡើងចុះអូស្ត្រាលីបាទសារតែគេមានគ្រួសារនៅអូស្ត្រាលីដែរបាទអញ្ចឹងកាលពីប្រកួតកន្លងទៅបងប្អូនដឹងហើយបាទកីឡាកររូបនេះបានទៅឈ្នះពិន្ទុទៅលើកីឡាករពេជ្រសម្បត្តិរបស់យើងឥឡូវនេះបាននៅថ្ងៃទី23-24បាទគេនឹងមកប្រកួតនៅសង្វៀនតតកដែលសង្វៀនតតករៀបចំនៅសុកត្រាំកក់បាខេតកៅបាទអញ្ចឹងថ្ងៃទី20អាចនឹង23និង24បាទព្រោះថាតតកធ្វើ2ថ្ងៃហ្នឹងបាទយើងចាំមើល schedule របស់គ្នាបាទគឺមានតែ2ថ្ងៃទេដល់ដល់ធ្វើចុងសប្តាហ៍ប៉ុន្តែសប្តាហ៍នេះក៏ធ្វើមកថ្ងៃពហុសនិងថ្ងៃសុកវិញបាទអញ្ចឹងអាចថាចុងសប្តាហ៍រវល់កម្មវិធីអីជាន់កម្មវិធីអីពេលមួយអញ្ចឹងទៅបាទគឺធ្វើមកពហុសសុកវិញបាទโอเคបាទអញ្ចឹងសម្រាប់ការប្រកួតជាមួយនឹងធុនវណ្ណាបាទយើងមកនិយាយទាំងអស់គ្នាបាទអញ្ចឹងទុំគតិនេះបាទយើងឃើញហើយបាទការប្រកួតជាមួយនឹងពេជ្រសម្បត្តិបាទកន្លងមកគឺជាប្រភេទកីឡាករដែលថយក្បាច់បាទហើយគេធុនបាទជាកីឡាករចាស់វស្សាមួយរូបបាទដែលមានបទពិសោធន៍ច្រើនក្នុងការប្រកួតទាំងនៅស្រុកថៃនិងនៅប្រទេសអូស្ត្រាលីបាទអញ្ចឹងកីឡាកររូបនេះចំហគេល្អបាទល្អហើយគេមិនវាយកាចពេកទេបាទគឺភាចតគេវាយយកពិន្ទុបាទអញ្ចឹងបងប្អូនឃើញហើយការប៉ះជាមួយនឹងពេជ្រសម្បត្តិពេជ្រសម្បត្តិក៏ព្យាយាមវាយមែនតើប៉ុន្តែចូលខ្លះក៏មិនចូលខ្លះប៉ុន្តែអ្វីដែលគេល្អគឺគេឆ្មក់គេសងវិញលឿនលឿនបាទគេទាត់កាត់បាទហើយគេក៏មានដាល់ខ្លះហើយនឹងការគេជើងឬក៏ទាត់យកពិន្ទុបាទហើយបិទបាទគេល្អបិទបាទអញ្ចឹងចឹងសម្រាប់ការប៉ះជាមួយនឹងធុនវណ្ណាវិញបាទធុនវណ្ណាបងប្អូនដឹងហើយបាទគាត់ទើបតែចាញ់ពិន្ទុពេជ្រសម្បត្តិហើយទើបតែប្រកួតនៅ PNN កាលពីចុងសប្តាហ៍កន្លងទៅបាទគឺផ្ដួលកីឡាករជប៉ុននៅក្នុងទឹកទី4បាទចឹងធុនវណ្ណាបាទជាកីឡាករមួយដែលធុនដែរបាទធុនដែរបាទប៉ុន្តែសម្បីតែពេជ្រសម្បត្តិក៏ផ្ដួលគាត់បានដែរហើយមករយៈនេះគឺគាត់ថាប្រកួតបរទេសគឺគាត់តែចាញ់ទេបាទគឺមកប្រកួតប៉ះសម្បត្តិចាញ់តែមិនលើកទេបាទចឹងធុនវណ្ណាជាកីឡាករមួយដែលគាត់វាយច្រើនបាទគាត់វាយច្រើនបាទចម្រុះបាទគឺគាត់ទាត់ហើយនឹងដាល់បាទប៉ុន្តែអាវុធរបស់គាត់មើលទៅមិនកាចមិនគោះថ្នាក់ទេបាទគាត់ល្អទាត់ជើងក្រោមហើយនឹងការចូលចាប់វាយជង្គង់បាទគាត់ជាកីឡាករស៊ូស្វិតបាទហើយនឹងល្អចាប់ល្អចាប់អញ្ចឹងខ្ញុំគិតថាទុំគីតិនេះក៏មិនស្រួលដែរប៉ះជាមួយនឹងសម្បត្តិប៉ះជាមួយនឹងធុនវណ្ណាបាទព្រោះថាប៉ះពេជ្រសម្បត្តិសម្បត្តិគឺគាត់ដឹងតែដើរចូលវាយបាទប៉ុន្តែអាវុធរបស់គាត់អាវុធរបស់សម្បត្តិធន់ហើយកម្លាំងល្អតែប៉ះជាមួយនឹងធុនវណ្ណាអាចនឹងផ្លាយសម្រាប់គាត់ព្រោះថាវណ្ណាគាត់ជាប្រភេទកីឡាករមួយដែលចូលដែរប៉ុន្តែគាត់ចូលមិនវាយតដៃទេបាទគាត់ទាត់ក្រោមហើយគាត់ល្អចាប់បាទហើយទុំគីតិនេះគឺកីឡាករចាប់ដែរប៉ុន្តែចាប់គេអត់ឡើងចង្គង់គេចាប់ទប់គេចាប់បាត់អញ្ចឹងបើខ្ញុំគិតថាបើ3ទឹកគឺពិបាកធ្វើគេបាទពិបាកធ្វើគេបាទព្រោះថាទុំគីតិជាកលាវាយយកពិន្ទុបាទអញ្ចឹងបើ3ទឹកគេទុកធាក់ធុបធាក់តយតយើងដើរចូលវាយតេតតេតនឹងយើងអាចចាញ់ពិន្ទុគេតែបើវាយ5ទឹកខ្ញុំគិតថាវណ្ណាអាចនឹងធ្វើបានល្អបាទព្រោះថាល្អព្រោះថាទុំគីតិនេះគេចាស់ហើយបាទកម្លាំងគេអត់សូវពេញទេបាទអញ្ចឹងតែទម្លាប់របស់គេគឺគេវាយតិចតិចអញ្ចឹងបាទគេវាយតិចអញ្ចឹងអញ្ចឹងបើវណ្ណាគាត់មានកម្លាំងបុកខាងពីទឹក1ទៅបាទដល់ពេញទឹកល្អគឺគាត់អាចមានភាគរយឈ្នះដែរបាទមានភាគរយឈ្នះដែរបាទគាត់ល្អចង្គង់ពេកប៉ះពេកប៉ះចឹងទៅបាទអមតាគាត់បដោយគេវាយច្រើនបាទបណ្ណាគាត់អត់សូវបដោយគេច្រើនគាត់វាយចេញដានដែរតែគាត់ណាប៉ះការប៉ះសម្បត្តិសម្បត្តិគាត់ញាប់បាទហើយគាត់វាយលឿនបាទតែគាត់ទុំគតិនេះគាត់អត់សូវញាប់ចឹងគាត់មួយមួយដែរទេគាត់គេល្អបិទហើយគេល្អក្បាច់
បាទយកបន្ទុកអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងបើសិនជាយើងមានកម្លាំងពេញបុករហូតបើចេញបើចូលរហូតបាទយើងអាចនឹងមានភាគរយឈ្នះដែរបាទតែបើយើងស្ទើរបើរូវក្បាយ3ទឹកខ្ញុំគិតថាពិបាកឈ្នះគេបន្តិចបើថាតែក្លាករនេះគឺគេវាយទុកកម្លាំងគេគេវាយទុកកម្លាំងគេថាវាយអស់អត់ប្រែវាយបដូរទេអញ្ចឹងគឺយើងមានឱកាសយើងបដូរឲ្យបានច្រើនបាទមើលបដូរឲ្យបានច្រើនវាយបាទបានច្រើនបាទគឺយើងអាចមានភាគរយតែគាត់ថាផ្លែរបស់គេក៏មិនជាគ្រោះថ្នាក់ដែរបាទផ្លែរបស់ទុំនេះទេមិនគ្រោះថ្នាក់ច្រើនបាទប៉ុន្តែគឺគេឆ្លាតគេបាទឆ្លាតហើយគេគេដឹងគេបកកាយចាប់របៀបនៃការវាយរបស់កីឡាករមួយមួយថាគេបាត់ពិសោធន៍ច្រើនបាទបាត់ពិសោធន៍ច្រើនគេជាកីឡាក្បាច់អញ្ចឹងគឺដឹងថាគេវាយបន្ទួយតែបណ្ណាគាត់ត្រង់ត្រង់ដែរប៉ុន្តែគាត់ជួងក្រោមជង្គង់អីក៏គាត់ល្អដែរល្អដែរស៊ូដែរបាទស៊ូដែរទាំងគូនេះខ្ញុំគាត់ថា50 50ទេបាទ50 50ទេបងពុកខ្លះគាត់ថាវណ្ណាគាត់អាចនឹងចាញ់ច្រើនតែខ្ញុំគាត់ថា50គេអាចនឹងធ្វើដំណើរមកគេអាចទឹកដីរបស់យើងខ្ញុំមិនថាលំអៀងអីទេតែទឹកដីវាគឺយើងសំខាន់គឺយើងមានកម្លាំងមានដឹកពេញបាទហើយយើងនៅក្មេងជាងហើយបើវាយ5ទឹកទៅតែល្អបាទគូនេះខ្ញុំចង់ឲ្យវាយ5ទឹកបាទ5ទឹកគឺយើងមានកម្លាំងពេញបាទមានបន្តិចអញ្ចឹងទុនវណ្ណាគឺគាត់នឹងមានរបៀបនៅក្នុងការវាយបាទចូលវាយតែកុំឲ្យតែចូលពេកបាទកុំឲ្យតែចូលពេកឈរវាយធម្មតាចូលវាយតែចូលពេកគឺហើយមានកម្លាំងច្រើនបាទបុកច្រើនបាទកុំបដោយឲ្យគេគៀគេកាច់ផ្ដួលឬក៏គេវាយជាបន្ទុយ៉ាងបើថាទុំគតិនេះមួយមួយដែរទេបាទមិនជាញាប់ទេតែគេច្បាស់គេឆ្លាតគេចេះបិទគេចេះទប់អញ្ចឹងតែខ្ញុំឲ្យថា50 50ចាស់គូនេះបាទ50 50បាទអញ្ចឹងយើងចាំមើលទៅបងប្អូនបាទតើធនវណ្ណាអាចធ្វើបានជោគជ័យដល់អត់បាទសម្រាប់ការប៉ះជាមួយនឹងទូគិតិបាទអរគុណបាទសម្រាប់ការតាមដានវីដេអូជាបាទមិត្តជា